អលកណានាងជាទីមេត្រីសម្តេចមហាបរវធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងអគ្គការីជាទូតថៃប្រចាំនៅកម្ពុជាបានឯកភាពគ្នានៅក្នុងការពង្រឹងទំនិញទំនង់ទ្វេភិក្ខីឲ្យកាន់តែល្អរឹងមាំជាពិសេសកិច្ចសហប្រតិបត្តិការក្នុងការផ្លាស់ប្តូរលើគ្រប់វិស័យរួមទាំងការលើកកំពស់សេដ្ឋកិច្ចនិងកម្រិតជីវភាពរបស់ប្រជាជននៅក្នុងប្រទេសទាំងពីរ ក្នុងជំនួបនៅព្រឹកថ្ងៃទី10ខែមករាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកឈិគិតអត្តកនអាយកអគ្គរដ្ឋទូតថៃប្រចាំកម្ពុជាបានឯកភាពគ្នាក្នុងការពង្រឹងទំនាក់ទំនងទ្វេភាគីឲ្យកាន់តែល្អរឹងមាំជាពិសេសកិច្ចសហប្រតិបត្តិការក្នុងការផ្លាស់ប្តូរលើក្របវិស័យរួមទាំងការលើកកម្ពស់សេដ្ឋកិច្ចនិងកម្រិតជីវភាពរបស់ប្រជាជននៃប្រទេសទាំងពីរ ក្នុងឱកាសនោះលោកឆគិតអត្តកនបានថ្លែងអំណរគុណចំពោះសម្តេចថាបតីហ៊ុនម៉ាណែតដែលបានឆ្លៀតពេលដ៏មមាញឹកអនុញ្ញាតឲ្យរုပ်លោកនិងសាការីជួបសម្តែងការកោតសរសើរនិងពិភាក្សាកាងារលោកអាកៈរិជទូតបានលើកឡើងអំពីភាពរីចម្រើននៃតំណែងមន្ត្រីធិបនិងកិច្ចការប្រតិបត្តិការល្អកម្ពុជាថៃនេះពេលកន្លងមកនិងបានបញ្ជាក់អំពីការបដិញ្ញាចិត្តក្នុងការជំរុញតំណែងនេះឲ្យកាន់តែរឹងមាំនិងចិត្តស្និទ្ធបន្ថែមទៀតទន្ទឹមនឹងនេះលោកអាកៈរិជទូតបានថ្លែងអំណរគុណជូនចំពោះសម្តេចថាបតី ដែលនឹងរិទ្ធរដ្ឋាភិបាលកម្ពុជាដែលបានទទួលបដិសន្តារកិច្ចស្វាកម្មយ៉ាងកក់ក្តៅជូននាយរដ្ឋមន្ត្រីថៃក្នុងដំណើរទស្សនកិច្ចផ្លូវការនៅកម្ពុជាកាលពីខែកញ្ញាឆ្នាំ2023កន្លងទៅនឹងបានបញ្ជាក់អំពីការຕន្តឹងទទួលបដិសន្តារកិច្ចដំណើរទស្សនកិច្ចផ្លូវការរបស់សម្តេចថាបតីតកណ្ណប្រជិញ្ញាចក្រថៃនេះពេលខាងមុខនេះជាការឆ្លើយតបសម្តេចថាបតីហ៊ុនម៉ាណែតបានស្វាគមន៍ចំពោះវត្តមានរបស់លោកឈិតគិតអັດថាគອນនិងសហការីនឹងបានអគុណចំពោះការបញ្ញាចិត្តក្នុងការជួយ លោកកម្ពុជាសហប្រតិបត្តិការរវាងប្រទេសទាំងពីរកម្ពុជាថៃឲ្យកាន់តែល្អរឹងមាំនិងលូតលាស់បន្ថែមទៀតសម្តេចថាបតីក៏បានលើកឡើងផងដែរអំពីวัฒนភាពរេចចម្រើននៃកិច្ចការប្រតិបត្តិការក្នុងវិស័យសក្តានុពលជាច្រើនរួមមានជាអាតវិស័យពាណិជ្ជកម្មទេសចរនិងតំណាក់តំណងរវាងប្រជាជននិងប្រជាជនជាដើមបរិយាមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅ បុរីមេកងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ